សូមក្រាបថ្វាយបង្គំព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពនិងជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីតទៅនេះសូមក្រាបថ្វាយបង្គំស្តេចយើងតូតនឹងទស្សនាព្រះរាជសកម្មភាពព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រមទាំងព្រះរាជវង្សានុវង្សដែលមានជាបន្តបន្ទាប់ដូចតទៅយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅរសៀលថ្ងៃទី22ខែកក្កដាឆ្នាំ2019លោកជំទាវតាន់មេងហួយកែកំសែទីប្រឹក្សាអមព្រះរាជឃោតកាល័យសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែររួមសកម្មភាពដោយមន្ត្រីអ្នកមុខអ្នកការសំខាន់ៗរបស់ក្រសួងព្រះបរមរាជវាំងបាននាំយកព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរតីប្រោសព្រះរាជទានដល់កូនចៅចៅទួតរបស់ព្រះអង្គរស់នៅក្រោមការបីបាច់រក្សារបស់អង្គការដើម្បីភាពញញឹមនៃកុមារស្ថិតនៅភូមិត្រាសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងឱកាសនោះលោកជំទាវតាន់មេងហួយកែកំសែបានជម្រាបជូនពីព្រះរាជបណ្ដាំដ៏ខ្ពង់ខ្ពស់ពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គមានព្រះរាជរតីនឹករលឹកសាក់សួរសុខទុក្ខក្នុងព្រះរាជរតីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះអ្នកគ្រប់គ្រងកុមារកំព្រាកុមារអនាថាកុមារក្រីក្រជួបការលំបាកគ្រប់រូបក្នុងអង្គការ13ភាពញឹមនៃកុមារលោកជំទាវតាន់មេងហួយកែកំសែបានជម្រាបជូនផងដែរអំពីប្រតិកិច្ចដ៏ឧត្តមឧត្តមមមាញឹកនៃអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងពេលសប្តាហ៍ថ្ងៃនេះព្រះអង្គបានបន្តព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លាពីអង្គព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជកិច្ចស្ថាបនាព្រះរាជសមិទ្ធផលទ្រទ្រង់វិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមព្រះអង្គបានបំពេញមហាព្រះរាជកុសលក្នុងព្រះរាជពិធីបុណ្យផ្សេងៗដើម្បីទ្រទ្រង់វិស័យសាសនានិងប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ជាតិជាមួយគ្នានេះសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យមេត្តាករុណាសណ្ដោសប្រោសប្រណីដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះសោកតក់និងការលំបាកខ្វះខាតក្នុងជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រកុមារកម្មករកសិករជាជនទីតលក្រនៅគ្រប់ទីកន្លែង
ដែលជួបការលំបាកតែងតែទទួលបានការសដោះប្រពរណីយ៉ាងទាន់ពេលវេលាពីព្រះករុណាព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះរាជអំណោយសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រពរាជទានដល់អង្គការដើម្បីភិវិញ្ញមនៃកុមារនៅពេលនេះមានព្រះរាជទ្រព្យជាថវិកាចំនួន 30,000 ដុល្លារអាមេរិកអង្ករចំនួន20បាវស្មើនឹង 1,000 គីឡូក្រាមសរុងចំនួន300ដែលជាព្រះរាជឧបត្ថម្ភដល់ដងដំថ្មីមួយទៀតសម្រាប់បន្តជួយទ្រទ្រង់សកម្មភាពដ៏ល្អប្រពៃរបស់អង្គការដើម្បីភាពញញឹមនៃកុមារឲ្យសម្រេចទទួលបានជោគជ័យជាបន្តទៅទៀតគួររំលឹកថាកន្លងមកព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនិងសម្តេចព្រះវររាជមេដាជាតិខ្មែរព្រមទាំងព្រះករុណាជាម្ចាស់ជំនិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជរតីទុកដាក់ជាខ្លាំងចំពោះកុមារកំព្រាកុមារអនាថាកុមារជួបការលំបាកក្នុងអង្គការដើម្បីភាពញញឹមនៃកុមារនិងនៅតាមទីកន្លែងផ្សេងផ្សេងទៀតព្រះអង្គតែងតែយាងសួរសុខទុក្ខដល់មជ្ឈមណ្ឌលនិងបានត្រាបង្គាប់សម្តេចជីវវង្សគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីបុគ្គលិករបស់ក្រមសម្តេចឪដឹកជញ្ជូនកុមារមកពីអង្គការនិងតាមទីកន្លែងជាច្រើនចូលក្រាបថ្វាយបង្គំគាល់សម្តេចតាសម្តេចតាទួតនិងសម្តេចយាយសម្តេចយាយទួតជាអង្គម្ចាស់នៃយើងនៅក្នុងព្រះបរមរាជវាំងដើម្បីប្រោសព្រះរាជទានព្រះរាជពិធីយាងសំណេះសំណាលសាក់សួរសុខទុក្ខនិងប្រោសព្រះរាជទានព្រះរាជអំណោយគ្រប់បែបយ៉ាងដើម្បីកុមារកម្ពុជាជាចៅចៅទួតរបស់ព្រះអង្គមានជីវភាពនិងអនាគតល្អលើពីនេះទៅទៀតក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លានៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រោសព្រះរាជទានដល់ប្រធានបុគ្គលិកនិងកុមារក្នុងអង្គការដើម្បីភាពញញឹមនៃកុមារបានចូលក្រាបថ្វាយបង្គំគាល់និងទទួលយកព្រះរាជទ្រព្យដ៏ឧត្តមឧត្តមជារៀងរាល់ឆ្នាំដើម្បីជាឧត្តមប្រយោជន៍នៃការលើកកម្ពស់ជីវភាពសុខុមាលភាពនិងចំណេះដឹងរបស់កុមារនៅក្នុងអង្គការដើម្បីភាពញញឹមនៃកុមារនេះផងដែរលោកស្រី Mary Frondey Polizier ស្ថាបនិកអង្គការដើម្បីភាពញញឹមនៃកុមារមានសក្តីរំភើបត្រេកអរជាខ្លាំងសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅជាទីបំផុតចំពោះព្រះរាជទានដ៏ដងដំនិងសូមលើកថ្វាយនៅមហាប្រតិកុសលនិងព្រះសពសាធុការពរដ៏មហាបវរថ្វាយសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសុស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទួតរបស់ព្រះអង្គជារៀងរហូតតទៅព្រះរាជសកម្មភាពព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រមទាំងព្រះរាជវង្សសានុវង្សដែលសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទើបបានស្ដេចយាងទតនិងទេសនានៅពេលនេះចប់តែប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា